សួស្តីអ្នកគ្នាថ្ងៃនេះយើងមកនិយាយតាក់ទងជាមួយនឹងcan ហើយនឹង may ចាអញ្ចឹងពាក្យថា can ហើយនឹង may គឺយើងអាចប្រើប្រែថាអាចដូចគ្នាប៉ុន្តែយើងប្រើនៅក្នុងលក្ខណៈខុសគ្នាចាដូចជា can ចឹងយើងប្រើអំពីយើងចង់និយាយអំពីសមត្ថភាពដែលយើងអាចធ្វើបានចាការស្នើសុំអ្វីមួយជាទម្រង់សំណួរអញ្ចឹងណាអ្នកនរគ្នាហើយចំពោះ may គឺយើងប្រើបានចំពោះលទ្ធភាពចាហើយជាមួយនឹងការអនុញ្ញាតពេលដែលយើងសួរសុំការអនុញ្ញាតអីមួយប៉ុន្តែ can ហើយនឹង may ខុសគ្នាដូចពីរហ្នឹងមួយជាទម្រង់ផ្លូវការមួយទៀតជាទម្រង់មិនផ្លូវការយ៉ាងម៉េចឧទាហរណ៍ថានៅពេលដែលយើងស្នើសុំអ្វីពីគ្រូឧទាហរណ៍ថាចង់ទៅតុបទឹកឧទាហរណ៍ថាយើងអត់អាចប្រើសំណួរដែលយើងប្រើប្រាស់ can បាននៅខាងមុខឯងប៉ុន្តែយើងអាចប្រើប្រាស់ចា may នៅខាងមុខបានឧទាហរណ៍ Can I go to bathroom teacher No យើងអាចប្រើអញ្ចឹងបានទេយើងត្រូវប្រើ May I go to bathroom teacher អូខេដល់ពេលដែលយើងចង់ប្រើអ្វីមួយជាទម្រង់ស្នើសុំហើយមានបែបផែនគួរសមចាជាមួយនឹងមនុស្សដែលមានវ័យចំណាស់ជាងចាជាមួយនឹងរបស់របរអ្នកដទៃអីចឹងគឺយើងអាចប្រើជាទម្រង់ May ទៅដើម្បីពេលខ្លះវាជាទម្រង់គួរសមវាងាយស្រួលក្នុងការប្រើវាជាផ្លូវការជាងតែបើសិនជាយើងប្រើ can ក៏បានដែរថា Can I borrow your book អូខេអាហ្នឹងគឺយើងប្រើជាមួយនឹងគ្នាយើងអាចថាវាមិនមែនជាទម្រង់ដូចថាតែយើងគូប្រើក្នុងន័យថាការទូតឬក៏ក្នុងន័យថាជាអ្នកដែលមានវ័យចំណាស់ជាងអីចឹងណាតែបើយើងប្រើក្នុងការថាយើងខ្ចីសភៅពីលោកគ្រូអ្នកគ្រូណាមើលម្នាក់អញ្ចឹងយើងអាចMay I borrow your book teacher Okay teacher May I borrow your book Okay អញ្ចឹងដល់ពេលដែល teacher ឆ្លើយថា yes អូខេយើងអាចយកទៅបានតែបើសិនយើងនិយាយ can ជាមួយពួកគាត់ពេលខ្លះដូចរៀងអត់សូវគួរសមចាអញ្ចឹងមានន័យថា can គឺយើងប្រើជាមួយនឹងសមត្ថភាពឧទាហរណ៍ I can do it I can fix the car ចាខ្ញុំអាចជួសជុលឡានបានចាតកតងជាមួយនឹង may ចាដែលតកតងមួយលទ្ធភាពដូចថាដែលអាចធ្វើអ្វីបានមួយដូចគ្នាឧទាហរណ៍ពេលដែលនាងដូចថាអ្នកណាម្នាក់គាត់មកធ្វើការយឺតអីចឹងចា she may late today ចាមានន័យថានាងប្រហែលជាអាចនឹងយឺតដែរនៅក្នុងថ្ងៃហ្នឹងអញ្ចឹងយើងអត់ដែរ she can late today អត់ទេយើងអាចប្រើ she may late today អញ្ចឹងមានន័យថានាងប្រហែលជានឹងអាចមកយឺតនៅក្នុងថ្ងៃហ្នឹងអញ្ចឹងជាទម្រង់មួយថាដែលយើងត្រូវប្រើតកតងមួយលទ្ធភាពចាថាដឹងច្បាស់ថាប្រហែលជាមកយឺតថ្ងៃហ្នឹងព្រោះរវល់អីចឹងណាចាអូខេអញ្ចឹងភាពខុសគ្នារវាង can ហើយនឹង may គឺមានតែប៉ុណ្្នឹងឯងអូខេបើមានចម្ងល់អីអាច comment នៅក្នុង comment សួរបានអូខេបាយបាយ